សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងខ្ញុំចង់ចែករំលែកពីរបៀបធ្វើជ្រក់ស្ពៃញ៉ាំជាលក្ខណៈក្រុមគ្រួសារដំបូងយើងដកស្ពៃយកមកលាងជម្រះទឹកឲ្យបានស្អាតបន្ទាប់មកយកទៅហាលថ្ងៃឲ្យបានស្រពោនល្អក្នុងកម្រិតសីតុណ្ហភាពដូចជាសប្តាហ៍ថ្ងៃនេះយើងហាលរយៈពេល3ទៅ4ម៉ោងប្រសិនបើអត់មានថ្ងៃហាលបងប្អូនអាចយកវាទៅស្រុះទឹកក្តៅជំនួសវិញក៏បានដែរសូមបញ្ជាក់ប្រាប់បងប្អូនបន្តិចសម្រាប់ស្ពៃដែលយើងអាចយកមកធ្វើជ្រក់បានល្អបំផុតគឺប្រភេទស្ពៃជើងទាយើងបានយកស្ពៃតាំងអោយកមកធ្វើជ្រក់សាកល្បងដែរប៉ុន្តែធ្វើមិនកើតទេគឺវាបានទៅជារលួយអស់រលីងតែម្ដងជំហានបន្ទាប់បងប្អូនត្រូវដាំទឹកឲ្យពុះហើយដាក់អំបិលក្នុងបរិមាណសមរម្យប្រសិនបើបងប្អូនចង់ធ្វើទុកឲ្យបានយូរបងប្អូនអាចដាក់អំបិលឲ្យច្រើនបន្តិចទៅតែប្រសិនបើបងប្អូនចង់ឆាប់បានញ៉ាំបងប្អូនដាក់អំបិលតែបន្តិចទៅគឺបានហើយបន្ទាប់មកទៀតបងប្អូនអាចបន្ថែមស្ករសបន្តិចទៅដើម្បីបន្ថែមរសជាតិតាមការចូលចិត្តបន្ទាប់មកទៀតយើងយកស្ពៃដែលយើងបានហាលឲ្យស្រពោននោះយកមកញាត់នៅក្នុងក្រឡឬមួយក៏នៅក្នុងធុងរបស់យើងចុងក្រោយយកទឹកអំបិលដែលយើងបានទុកឲ្យត្រជាក់នោះយកមកស្រោចពីលើស្ពៃហើយគ្របគម្របធុងឬក៏គម្របក្រឡឲ្យជិតជាការស្រេចដោយសារតែយើងដាក់អំបិលតិចដូច្នេះជ្រក់ស្ពៃរបស់យើងក្នុងរយៈពេលតែ3យប់ប៉ុណ្ណោះយើងអាចយកមកញ៉ាំបានហើយគឺជូរល្មមតែម្ដង